ដើម្បីលុបទំព័រនៃសិលឹកកិច្ចការណាមួយនៅក្នុងកម្មវិធី Word បាទយើងត្រូវធ្វើរបៀបណាបាទឬមួយយើងហៅថា page ហ្នឹងបាទ page ទី1ទី2ហ្នឹងអញ្ចឹងយើងមានមុខងារមួយគឺឈ្មោះ navigation pane បាទដល់យើងទាញវាមកវាចេញនៅខាងចំហៀងឆ្វេងហ្នឹងអញ្ចឹងយើងអាចចុចមើល page មួយណាក៏បានដែរយើងអាចលុបបានឧទាហរណ៍ខ្ញុំចង់លុប page ទី3យកមកចុចលើ page ទី3គ្រាន់តែចុច backspace មកចុចលុបមកវាលុបឲ្យឃើញបាទនៅសល់តែ4 page ទេខ្ញុំចង់លុបមួយទៀតលុប page ទី4ចុច backspace មួយទៀតមកបាទចុចមួយទៀតអញ្ចឹងវាលុបសតតែ3 page ទេខ្ញុំចង់លុបមួយ page ទៀតបាទអញ្ចឹងមាន5 page ចុងក្រោយខ្ញុំលុបនៅសល់តែ2 page ទេបាទអញ្ចឹងដើម្បីបើក navigation pane យើងចូលកន្លែងណាខ្លះបាទអញ្ចឹងអ្នកទាំងអ្នកតាមដានវីដេអូនេះបាទបាទខ្ញុំមានpage ឧទាហរណ៍ខ្ញុំមានpage ទី1 page ទី2បាទ page ទី3 page ទី4 page ទី5បាទខ្ញុំមាន5 page ហើយខ្ញុំនឹងលុប page ហ្នឹងឲ្យអ្នកទាំងគ្នាមើលបាទដើម្បីដឹងពីprocess របស់វាអញ្ចឹងដំបូងខ្ញុំសូមzoom មីតូចតិចមកដើម្បីយើងងាយស្រួលមើលបាទ zoom មីតូចមកហ្នឹងហើយអញ្ចឹងពេល zoom តូចទៅអ្នកទាំងគ្នាឃើញបាទ page ទី1ទី2ទី3ទី4ទី5បន្តមកទៀតអ្នកទាំងគ្នាចូលកន្លែង tab មកខាងលើហ្នឹងចូលកន្លែង view មកពេលអ្នកទាំងចូល view ហើយអ្នកទាំងឃើញខាងក្រោមនេះ navigation pane ហ្នឹងបាទពេលយើងចុច navigation គ្រីសវាទៅឃើញវា load navigation នៅខាងឆ្វេងមកបាទបើសិនខ្ញុំលុបគ្រីសវាបិទវិញហើយបាទខ្ញុំចុចគ្រីសបាទចុចគ្រីសមកវាមកអញ្ចឹងដល់ពេលវា load មកកន្លែងហ្នឹងបើសិនជាយើងមាន heading ឯកសារមាន heading ចូលកន្លែង heading មាន result មានអីចឹងទៅអញ្ចឹងយើងចូល page បាទអញ្ចឹងយើងមាន5 page វាចេញ page ចឹងឲ្យអញ្ចឹងឧទាហរណ៍អ្នកទាំងគ្នាមានសភៅធ្វើសភៅឬកិច្ចការងារមួយដែលមានច្រើនទំព័រយើងងាយស្រួលមើលចង់ទៅមើល page ទីម៉ានគ្រាន់ចុចទៅវា scroll ទៅឲ្យហ្មងវាលឿនណាបាទធ្វើការលឿនអញ្ចឹងអ្នកទាំងគ្នាចុច page ទី1មក page ទី1ចុច page ទី4មក page ទី4ឃើញបាទវា load តាមយើងបាទហ្នឹងងាយស្រួលធ្វើការវាលឿន scroll ទៅខ្លួនវាហ្មងឥឡូវខ្ញុំចង់លុបបាទចង់លុប page ទី3គ្រាន់តែយកមកចុចលើ page ទី3មកទៅចុច backspace មកលុបបាទនៅសល់តែ4ទេខ្ញុំចង់លុប page ទី4មួយទៀតចុច backspace ទៅមកបាទនៅសល់តែ3 page ចង់លុបមួយទៀតលុប page ទី5បាទអញ្ចឹងចុងក្រោយយើងនៅសល់តែ2 page ទេបាទអញ្ចឹងចង់លុបទាំងអស់ក៏បានដែរឃើញទេបាទអូខេអញ្ចឹងវីដេអូចែកមិនដេកខ្លីៗមានប៉ុណ្្នឹងទេបាទសូមអរគុណ